Today I want to share a message called the new covenant. ថ្ងៃនេះក៏ចង់ចែកម្លែកពីប្រធានបទមួយដែលនិយាយពីសម្ព័ន្ធមេត្រីថ្មី Which means God established an eternal covenant of love with us. គឺនិយាយពីការដែលព្រះអង្គបានបង្កើតសម្ព័ន្ធមេត្រីដែលជាសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់ជារៀងរហូតជាមួយយើង Brother and sister, do you try to keep secret for some friends or from some brother and sisters, and then you promise him you can keep the secret? ចឹងបងប្អូនទាំងគ្នាយើងដែលរក្សាទុកការសម្ងាត់ឬក៏រឿងសម្ងាត់ណាមួយផលមិត្តភ័ក្ដិយើងឬក៏ផលបងប្អូនយើងដែលយើងសន្យាគាត់ថា If you promise you can keep secrets, can you really 100% keep the secret? ហើយនៅពេលដែលយើងសន្យាថាយើងអត់ឲ្យបែកការហ្នឹងគឺយើងរក្សាទុករឿងហ្នឹងបាន 100% អត់ឬក៏យើងថ្លុយមាត់ Who can do that? ណាគេអាចធ្វើបាន 100% Okay, then I can tell my secret to you. The covenant is why we have to establish a covenant. ចឹងហេតុអីបានជាយើងបង្កើតសម្ព័ន្ធមេត្រី They have a certain meaning why we have to establish the covenant. ចឹងគឺមានអត្ថន័យនៅពីក្រោយហ្នឹង The first is to build trust and a sense of security. ចឹងការដែលចងសម្ព័ន្ធមេត្រីភាពឬក៏ហ្នឹងឯការដែលយើងចងសម្ព័ន្ធមេត្រីអីមួយគឺបង្ហាញថាយើងកសាងទំនុកចិត្តឬក៏ផ្ដល់នៅអារម្មណ៍សុវត្ថិភាពដល់អ្នកដែលយើងចងសម្ព័ន្ធជាមួយហ្នឹង So I can share my secret to YY or Haha because I can trust them. ចឹងឧទាហរណ៍គាត់អាចចែកម្លែករឿងក្នុងចិត្តដែលជារឿងសម្ងាត់ទៅកាន់ YY ឬក៏ហាដោយសារតែគាត់ជឿជាក់លើពួកគាត់ And I can have a sense of security because I know he will not share my secrets to others, right? ហើយគាត់ក៏មានអារម្មណ៍ថាមានសុវត្ថិភាពដែរដោយសារតែគាត់ជឿជាក់ថាពួកគាត់ទាំងពីរក៏មិនយករឿងគាត់ទៅនិយាយប្រាប់អ្នកដទៃ And also to clarify the rights and also responsibilities. ហើយមួយទៀតគឺដើម្បីបញ្ជាក់សិទ្ធិឬក៏ការទទួលខុសត្រូវ Also to provide a basis for conflict resolution. មួយទៀតគឺផ្ដល់ជាដំណោះស្រាយ Another one is to strengthen and deepen the relationships. ហើយមួយទៀតគឺដើម្បីពង្រឹងនិងធ្វើឲ្យទំនាក់ទំនងកាន់តែជ្រាលជ្រៅ When you are going to get married, right? ចឹងនៅពេលដែលយើងរៀបនឹងរៀបការ Do you know you have to have a vow? យើងអត់ដឹង marriage vows. ថានៅពេលដែលយើងការគឺយើងនឹងមានគេហៅថាពាក្យសម្បត្តិឬក៏នឹងឲ្យពាក្យសម្បត្តិអាពាហ៍ពិពាហ៍ That's why when you get married in Hong Kong, we always have this marriage vows. ចឹងនៅហុងកុងនៅពេលដែលមានគូស្វាមីភរិយាណាដែលគាត់រៀបការគាត់នឹងធ្វើពាក្យសម្បត្តិមួយហ្នឹង So when two people vow to be faithful, it creates a secure foundation for family love. ចឹងនៅពេលដែលមនុស្សពីរនាក់គាត់ស្បត់ថានឹងស្មោះត្រង់ជាមួយនឹងគ្នានឹងធ្វើឲ្យមានមូលដ្ឋានគ្រឹះរឹងមាំនៅក្នុងក្រុមគ្រួសារ Okay, you may have some let's say to clarify rights and responsibility. For example, you have a rental agreement, right? That landlords and tenants they understand who maintains the property, who pays rent, and what is allowed. ចឹងចំណុចមួយទៀតនៅពេលដែលបង្កើតសម្ព័ន្ធមេត្រីគឺដើម្បីបញ្ជាក់សិទ្ធិឬក៏ផ្ដល់នៅការទទួលខុសត្រូវឧទាហរណ៍ដូចជាយើងមានកិច្ចព្រមព្រៀងយើងជួលផ្ទះអញ្ចឹងអ្នកជួលផ្ទះហ្នឹងគាត់នឹងមានកិច្ចសន្យាគាត់នឹងមានកិច្ចសន្យាព្រមព្រៀងជាមួយគ្នា Okay. And for example, for business, business partnership, they also have some written agreements outline how disagreements will be handled. និងមួយទៀតគឺដើម្បីដោះស្រាយបញ្ហាឧទាហរណ៍ថាគាត់មានកិច្ចព្រមព្រៀងជាមួយគ្នាអញ្ចឹងគាត់នឹងធ្វើតាមកិច្ចព្រមព្រៀងដែលគាត់បានលាយលាក់ជាមួយគ្នាក៏ដូចជាព្រមព្រៀងជាមួយគ្នាដើម្បីដោះស្រាយបញ្ហាដែលគាត់កំពុងតែជួប
that provide a basis for conflict restoration. Restoration. Yeah. គឺដើម្បីដោះស្រាយបញ្ហាដែលគាត់កំពុងតែជួបប្រទះ And then, this is also something called never separate the friendship. អញ្ចឹងនេះគឺជាចំណុចមួយទៀតដែលគាត់និយាយថាទំនាក់ទំនងដែលមិនដែលបែកបាក់ We call our sword brothers. អញ្ចឹងគេហៅថាពាក្យសម្បត្តិនៃបងប្អូន So do you know in the old age, they will some Cambodia Jews, and then they cheers together. អញ្ចឹងនៅជំនាន់មុនគឺពួកគេយកស្រាមកឲ្យពួកគេស្បត់ជាមួយគ្នា They say actually they are not brother by blood, but they love each other as true brother and sisters. អញ្ចឹងពួកគេក៏និយាយថាទោះបីជាពួកគេមិនមែនជាបងប្អូនជាប់សាច់ឈាមប៉ុន្តែពួកគេស្រឡាញ់គ្នាដូចជាបងប្អូនបង្កើត And in Chinese they say 北求同日生，只求同日死. ចង់ថាយើងគឺយើងកាត់មកអត់ចង់ថាយើងកាត់មកមិនថ្ងៃជាមួយគ្នាឬក៏ពេលជាមួយគ្នាប៉ុន្តែយើងអាចស្លាប់នឹងឲ្យស្លាប់ជាមួយគ្នា That means they may have a different birthday, but they want to die together. Yeah, and that is really something like the worship, like the friendship on earth. Not worship, friendship. អញ្ចឹងនេះគឺជាទំនាក់ទំនងមិត្តភាពមួយដែលរឹងមាំ Yeah, and then actually there's some covenant making in Old Testament. តាមពិតទៅក៏មានសម្ព័ន្ធមេត្រីមួយចំនួនដែលបានចងឡើងនៅក្នុងព្រះគម្ពីរសម្ព័ន្ធសញ្ញាចាស់ But in Old Testament, the covenant making often accompanied by customs such as sacrifice. ប៉ុន្តែសម្ព័ន្ធមេត្រីភាគច្រើនដែលបានចងឡើងនៅសញ្ញាចាស់គឺភាគច្រើនពាក់ព័ន្ធជាមួយនឹងការបូជា or oaths, ឬក៏ប្រើពាក្យសម្បត្តិ or setting up memorials like stone piles or pillars. ឬក៏ពួកគាត់រៀបចំថ្មឬក៏រៀបចំសសរដែលជាអនុស្សាវរីយ៍ Jacob with his uncle Laban. ដូចជាលោកយ៉ាកុបជាមួយនឹងពូរបស់គាត់លោកឡាបាន And they set this pillar and hips to separate between their property. អញ្ចឹងគឺគាត់បានធ្វើសសរនឹងឡើងដើម្បីចែកឲ្យដាច់រវាងទ្រព្យសម្បត្តិរបស់ពួកគាត់ Yeah, actually at that time when Jacob get rich. នៅពេលដែលលោកយ៉ាកុបបានមានបាន Yeah, and Laban is not treating Jacob well. ហើយលោកឡាបានក៏អត់បានធ្វើល្អទៅកាន់លោកយ៉ាកុបដែរ And to avoid Laban take his property. អញ្ចឹងដើម្បីជៀសវាងលោកឡាបានយកទ្រព្យរបស់គាត់ And Jacob run away. ហើយលោកយ៉ាកុបបានរត់ចេញ And Laban catch him. ហើយលោកឡាបានក៏បានចាប់យ៉ាកុប And after that they make agreement and they use this type of pillar and also the hip to say you don't come over to my land, I don't come over to your land. ហើយនៅពេលនោះពួកគាត់ក៏បានយកសសរហើយយកកណោថ្មមកពុះបែងចែកថាអ្នកកុំឲ្យណាគេជន់លើទឹកដីណាគេ Yeah, then you can see the whole story in Genesis 31 verse 44 to 54. ចឹងយើងអាចដឹងពីសាច់រឿងទាំងមូលតាមរយៈព្រះគម្ពីរលោកុបាទចំពុកទី31ខទី44ដល់54 And then the stone pillar actually represent witness and remembrance. តាមពិតទៅសសរស្ដំទាំងអស់ហ្នឹងគឺតំណាងឲ្យសាក្សីភាពជាមួយនឹងការចងចាំ It's also used as the evidence of the covenant. ហើយមួយទៀតវាក៏ប្រើប្រាស់សម្រាប់ជាភស្តុតាងនៃសម្ព័ន្ធមេត្រីដូចគ្នា It's another friendship covenant. ហើយមួយទៀតក៏មានសម្ព័ន្ធមេត្រីរវាងមិត្តភាពដែរ Like the covenant between David and Jonathan. ដូចជាសម្ព័ន្ធមេត្រីមិត្តភាពរវាងព្រះបាទដាវីតជាមួយនឹងលោកយ៉ូណាថាន Can someone read this for me? 1 Samuel ចំពុកទី18ខ3ដល់ខ4
សម្ដេចយូណាថានចងសម្ព័ន្ធមេត្រីជាមួយនឹងដាវីតព្រោះទ្រង់ស្រឡាញ់ដាវីតដោយខ្លួនឯងសម្ដេចយូណាថានបានដោះអាវធំរបស់សម្ដេច មកបំពាក់ឲ្យដាវីតហើយក៏ប្រគល់អាវសឹកដាវធ្នូនិងខ្សែក្រវ៉ាត់របស់សម្ដេចឲ្យដាវីតដែរ The Jonathan make a covenant with David because he loved him as his own soul. ចឹងសម្ដេច Jonathan បានចងសម្ព័ន្ធមេត្រីជាមួយដាវីតដោយសារតែគាត់ស្រឡាញ់ដាវីតដូចជាខ្លួនឯងដែរ And Jonathan stripped himself of the law that was on him and gave it to David, and his armor, and even his sword, and his bow, and his belt. ហើយសម្ដេច Jonathan ក៏បានដោះអាវធំមកបំពាក់ឲ្យដាវីតហើយប្រគល់អាវសឹកដាវធ្នូខ្សែក្រវ៉ាត់របស់សម្ដេចទាំងអស់ឲ្យទៅដាវីតដែរ Do you know what this means? យើងទាំងអស់គ្នាដឹងថាមានន័យថាម៉េចអត់ Do you know what this means? Because this symbolize his deep friendship and support for David. ហើយទាំងអស់នេះគឺបង្ហាញពីមិត្តភាពដ៏ជ្រាលជ្រៅនិងការដែលគាត់ជួយគ្រប់គ្រងទៅកាន់ព្រះបាទដាវីត And that time, Jonathan's father, so he want to kill David. នៅពេលហ្នឹងបិតារបស់សម្ដេច Jonathan គឺព្រះបាទសូលក៏ចង់សម្លាប់ដាវីតចោល And Jonathan actually is the prince. He is the son of Saul. Saul is the king. ហើយសម្ដេច Jonathan គឺជាបុត្ររបស់ព្រះបាទសូល And he put his law on David. That means he is willing to give up his rights. ហើយនៅពេលដែលគាត់ឲ្យសម្លៀកបំពាក់ក៏ដូចជាគ្រឿងសព្វាវុធទាំងអស់ទៅកាន់ដាវីតគឺបង្ហាញថាគាត់ផ្ដល់សិទ្ធិទៅកាន់ដាវីត So normally Jonathan should become a king, right? តែប៉ុន្តែ After his father died, right? លោកសម្ដេច Jonathan គាត់ត្រូវឡើងធ្វើស្ដេចបន្ទាប់ពីព្រះបាទសូលត្រូវអត់ But Jonathan know David, based on the promise of law of God, he will become the king. ប៉ុន្តែ Jonathan ដឹងថាតាមរយៈព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់គឺព្រះអង្គចង់ឲ្យដាវីតក្លាយទៅជាស្ដេច If I know I'll become a king, and then later you will also become a king, so what I will do? ឧទាហរណ៍បើសិនជាគាត់ត្រូវឡើងធ្វើជាស្ដេចប៉ុន្តែគាត់ដឹងថា I will do. យើងក៏ឡើងនឹងឡើងអាចឡើងធ្វើនឹងអាចឡើង I ធ្វើ will ជាស្ដេ try ចដែរ to kill you. អញ្ចឹងគាត់ប្រកាសជាព្យាយាមសម្លាប់យើងចោលហើយ But he loved David so much. ប៉ុន្តែគាត់សម្រាប់សម្ដេច Jonathan គឺគាត់ស្រឡាញ់ព្រះបាទដាវីតខ្លាំង Brother and sister, do you love me? បងប្អូនទាំងគ្នាតើយើងស្រឡាញ់អាឡិចអត់ Can you give your Can you give your wallet to me? គាត់ថាឲ្យកបលុយមកគាត់មក Can you give your best uniform to me? ទីឲ្យកៅអៅដែលល្អបំផុតឲ្យយើងទៅកាន់គាត់មក Wow, this really a true worship because a friendship. នេះគឺជាមិត្តភាពដ៏ពិតប្រាកដ Because he would rather lose the form of Israel than lose his closest friend. ដោយសារតែគាត់សុខចិត្តបាត់បង់បល្ល័ង្ករបស់អ៊ីស្រាអែលក៏គាត់អត់ចង់ឲ្យបាត់បង់មិត្តភាពជិតស្និទ្ធរបស់គាត់ដែរ Brother and sister, as I mentioned in the breakfast meeting, we are sweet home. ចឹងបងប្អូនទាំងគ្នាដូចជាគាត់បាននិយាយហើយថាយើងទាំងអស់គ្នាគឺជាគ្រួសារដ៏ផ្អែមល្ហែម The Lord used His blood to love us. ដោយសារតែព្រះអង្គបានបង្ហូរព្រះលោហិតដើម្បីបង្ហាញក្តីស្រឡាញ់មកកាន់យើង So we are so sweet. ដូច្នេះយើងទាំងអស់គ្នាពោរពេញដោយភាពផ្អែមល្ហែម We should not criticize brother and sisters. ហើយយើង Criticize. We should not break. នឹងយើងអត់គួរស្ដីបន្ទោសដល់បងប្អូនយើងឡើយ Even they have a weakness, right? ទោះបីជាពួកគាត់មានចំណុចខ្សោយក៏ដោយ We should try our best to love them គឺយើងព្យាយាមអស់ពីសមត្ថភាពដើម្បីស្រឡាញ់ពួកគាត់ because they are redeemed by Lord's blood. ដោយសារតែពួកគាត់លួចដោយព្រះលោហិតរបស់ព្រះអង្គ Say again to your brother sister, you are so sweet. យើងនិយាយម្ដងទៀតទៅកាន់បងប្អូនយើងថាអ្នកពិតជាផ្អែមល្ហែម Brother and sister, the Bible says a friend loves at all times, and a brother is born for adversary. ក្នុងព្រះគម្ពីរបានចែងថាកល្យាណមិត្តតែងតែស្រឡាញ់គ្នាគ្រប់ពេលវេលារីឯបងប្អូនវិញតែងតែចាំជួយគ្នាក្នុងពេលមានទុក្ខធុរៈ So the beautiful home
It's not because we have good food. Good food. ចឹងផ្ទះដ៏ស្រស់ស្អាតមិនមែនសំដៅទៅលើផ្ទះដែលមានម្ហូបអាហារឆ្ងាញ់នោះឡើយ Wow, in my age when I believe in the Lord, I feel so grateful. នៅក្នុងជំនាន់របស់គាត់នៅពេលដែលគាត់ជឿលើព្រះអង្គគឺគាត់មានអារម្មណ៍ថាពោពេញទៅដោយព្រះគុណ On that time, we are really so poor. ដោយសារតែគឺយើងមានជីវភាពក្រីក្រ But why I was young and brother sister they use chopstick and they put the food on my bowl. ហើយដល់ពេលហ្នឹងបងប្អូនក៏បានយកចង្កឹះចាប់ម្ហូបដាក់ចូលក្នុងចានគាត់ And actually they are hungry. តែប៉ុន្តែបងប្អូនដទៃទៀតក៏គាត់ឃ្លានដែរ But they treasure me. ប៉ុន្តែបងប្អូនទាំងអស់នោះឲ្យតម្លៃ Alex And this is our sweet home. ហើយនេះជាគ្រួសារដ៏ផ្អែមល្ហែម Are you willing to sacrifice for brother and sisters? តែយើងទាំងអស់គ្នានឹងលះបង់សម្រាប់បងប្អូនយើងអត់ Yeah. So the Bible said, a friend loves at all times. I can be your friend, but if you have difficulties, I far away. ចឹងគាត់និយាយថាបើសិនជាគាត់អាចខ្លាចជាមិត្តភក្តិរបស់យើងប៉ុន្តែដល់ពេលមានបញ្ហាគាត់ចេញឆ្ងាយពីយើង And our brother is born for adversity. ប៉ុន្តែបងប្អូនវិញចាំជួយក្នុងគ្រាដែលមានទុក្ខលំបាក If you have difficulties, come to this home. បើសិនជាយើងមានទុក្ខលំបាកគឺយើងអាចមកគ្រួសារមួយនេះបាន Because we are your brother and sisters. ដោយសារតែយើងគឺជាបងប្អូននឹងគ្នា This is a covenant the Lord make with Abraham. ហើយនេះគឺជាសម្ព័ន្ធមេត្រីដែលព្រះអង្គបានចងឡើងជាមួយនឹងលោកអាប់រ៉ាហាំ Lord said, I will promise to give you a land. ដោយសារតែពេលហ្នឹងព្រះអង្គបាននិយាយថាព្រះអង្គមានព្រះបន្ទូលសន្យាថានឹងផ្ដល់ទឹកដីមួយទៅកាន់អាប់រ៉ាហាំ And Abraham said, how can I swear this promise is true? ហើយលោកអាប់រ៉ាហាំក៏បាននិយាយថាធ្វើម៉េចទៅគាត់ដឹងថាព្រះបន្ទូលសន្យាមួយនេះពិតប្រាកដមែន And Lord asked him to make some sacrifice by cutting the animal into half. ហើយនៅពេលនោះព្រះអង្គក៏បានឲ្យលោកអាប់រ៉ាហាំធ្វើយ៉ាញ់បូជាដែលកាត់ចង់ថាកាប់សត្វដែលយកមកបូជានឹងជាពីរ And then let him asleep. ហើយតមកធ្វើឲ្យលោកអាប់រ៉ាហាំគេងលក់ And Lord God himself offered the animal. ហើយព្រះអង្គបានធ្វើយ៉ាញ់បូជាជាមួយនឹងសត្វទាំងអស់ហ្នឹង So what's the meaning of this? តើអត្ថន័យគឺមានន័យថាម៉េច Maybe brother and sister just give me 1, 2, 3, 4, 5. លេខ1អាប់រ៉ាមសួរទៅអោព្រះជាម្ចាស់ថាគាត់អាចប្រកាសយ៉ាងដូចម្ដេចថាគាត់នឹងទទួលទឹកដីដែលបានសន្យាទី2ព្រះជាម្ចាស់រំលឹកឲ្យអាប់រ៉ាមចាំថាព្រះអង្គបាននាំគាត់ចេញពីទីក្រុងអើដើម្បីផ្ដល់ទឹកដីនេះឲ្យគាត់ ព្រះបង្គាប់អារ៉ាំឲ្យរៀបចំយ៉ាញ់បូជាជាក់លាក់មួយ គោញីមួយពពែញីមួយនិងជៀមឈ្មោលមួយមួយក្បាលអាយុ3ឆ្នាំ សត្វរលកមួយក្បាលនិងសត្វព្រាបវ័យក្មេងមួយក្បាល Okay, step by step. And then 6, 7 extra. Misa, thank you. អាប់រ៉ាមយកសត្វមកកាត់សត្វជាធំជាចំណែករួចដាក់សត្វទាំងពីរនៅទល់មុខគ្នាគាត់មិនបានកាត់សត្វស្លាប់ទេពេលថ្ងៃលិចអាប់រ៉ាមបានដេកលក់យ៉ាងជ្រៅហើយភាពងងឹតដ៏គួរឲ្យខ្លាចបានហុំព័ទ្ធគាត់ ក្រោយពេលងងឹតឆ្នាំងភ្លើងដែលមានផ្សែងហុយចេញនិងភ្លើងចន្លោះដែលកំពុងឆេះឆ្លងកាត់ចន្លោះបំណែកសត្វទាំងនោះដែលជានិមិត្តរូបនៃសេចក្តីសញ្ញារបស់ព្រះ Okay, then after this you understand the story, huh? ចឹងតបពីយើងអានហើយយើងនឹងយល់ពីសាច់រឿង Lord make when the sun sets, Abraham falls into deep sleep.
ចឹងនៅពេលដែលថ្ងៃលិចគឺព្រះអង្គបានធ្វើឲ្យអាប់រ៉ាំបានដេកលង់លក់ Okay, so the ask you questions. I this deep fell on Abraham. ចឹងគាត់មានសំណួរសួរយើង What this mean? It shows that he did not pass between the two half of the sacrifice. គាត់មានសំណួរយើងថាការដែលលោកអាប់រ៉ាំបានកេងលក់លង់លក់ហ្នឹងហើយថាបង្ហាញថាគាត់អត់បានឆ្លងកាត់ផ្នែកទាំងពីរនៃការបូជាការថ្វាយចែងបូជាហ្នឹង That mean when the Lord make covenant with Abraham, even when man fails, God remain faithful to his covenant. ចឹងកន្លែងហ្នឹងបង្ហាញថានៅពេលដែលព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយនឹងមនុស្សទោះបីជាមនុស្សបរាជ័យឬក៏ទន់ខ្សោយក៏ដោយក៏ព្រះអង្គនៅតែស្មោះត្រង់ចំពោះសម្ព័ន្ធមេត្រីរបស់ព្រះអង្គដែរ Here mentioned no God pass along between two half of the sacrifice, symbolizing God's completion of the covenant by Himself. គឺនៅពេលដែលគេបង្ហាញថាព្រះអង្គបានយាងកាត់ផ្នែកនៃយ៉ាងបូជាទាំងពីរដែលខ្លួនឯងគឺបង្ហាញពីនិមិត្តសញ្ញាដែលបង្ហាញថាព្រះអង្គបានបញ្ចប់នៅសម្ព័ន្ធមេត្រីដែលព្រះអង្គបានចងនៅខ្លួនឯង So Lord's love is active. ចឹងសេចក្តីស្រឡាញ់របស់ព្រះអង្គគឺជាសេចក្តីស្រឡាញ់ដ៏សកម្ម And He passed through the animal means His commitment to fulfill the covenants. ហើយការដែលព្រះអង្គបានឆ្លងរាល់នៅសត្វដែលយកមកបូជាទាំងអស់ហ្នឹងគឺបង្ហាញពីការដែលព្រះអង្គបានបញ្ញាចិត្តនៅក្នុងការបំពេញនៅសម្ព័ន្ធមេត្រី Why God have to pass the sacrifice? It means if He broke the covenant, He would deny the animals. ហេតុអីបានជាព្រះអង្គត្រូវឆ្លងកាត់ការបូជាមួយហ្នឹង The គឺ Lord ដោយសារ will, ដោយសារតែបើសិនជាព្រះអង្គឆ្លងកាត់ការបូជាមួយហ្នឹងបើសិនជាព្រះអង្គព្រះអង្គក្បត់ព្រះបន្ទូលសន្យាគឺព្រះអង្គនឹងត្រូវខ្លាចទៅជាយ៉ាងបូជាដូចជាសត្វទាំងអស់ហ្នឹងដែរ so God will never die. God will never die. ដូច្នេះហើយព្រះជាម្ចាស់ព្រះអង្គនឹងមិនដែលព្រះអង្គនឹងមិនស្លាប់សោះឡើយ He's a living God. ព្រះអង្គគឺជាព្រះដែលមានបជនរស់ His promise lasts forever. ហើយព្រះបន្ទូលរបស់ព្រះអង្គគឺមានជារៀងរហូតដែរ And this is the promise He gave to Abraham. ហើយនេះគឺជាព្រះបន្ទូលសន្យាដែលព្រះអង្គបានធ្វើឡើងជាមួយនឹងលោកអាប់រ៉ាហាំ What covenant does God make with us in the New Testament? ចូលសម្ព័ន្ធមេត្រីអីទៅដែលព្រះអង្គបានចងជាមួយនឹងពួកយើងនៅក្នុងសម្ព័ន្ធមេត្រីសម្ព័ន្ធមេត្រីថ្មី Do you know? It's let me see. Can someone read this for me? កាលនោះបងប្អូននៅឆ្ងាយពីព្រះគ្រីស្ទគ្មានសិទ្ធចូលជាតិអ៊ីស្រាអែលគ្មានទំនាក់ទំនងអ្វីនឹងសម្ព័ន្ធមេត្រីដែលចងឡើងដោយព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ទេបងប្អូនរស់នៅក្នុងលោកនេះដោយគ្មានទីសង្ឃឹមហើយក៏គ្មានព្រះជាម្ចាស់ដែរកាលពីដើមបងប្អូននៅឆ្ងាយមែនក៏ប៉ុន្តែឥឡូវនេះដោយបងប្អូនរួមក្នុងព្រះយេស៊ូវគ្រីស្ទបងប្អូនបានមកចិត្តដោយសារព្រះលោហិតរបស់ព្រះគ្រីស្ទ In the past, actually, we don't have any share to this covenant of promise. ពីមុនយើងទាំងអស់គ្នាគឺអត់មានចំណែកនៅក្នុងសម្ព័ន្ធមេត្រីនោះឡើយ But now, in Christ Jesus, we are now brought near by the blood of Christ. ប៉ុន្តែដោយសារតែយើងទាំងអស់គ្នារួមនៅក្នុងអង្គព្រះគ្រីស្ទយើងទាំងអស់គ្នាអាចមកនៅចិត្តដោយសារតែព្រះលោហិតរបស់ព្រះគ្រីស្ទ So, what is this type of covenant? តើនេះគឺជាសម្ព័ន្ធមេត្រីបែបណា Oh, the Lord mentioned this is a new covenant. ចឹងព្រះអង្គបានហៅថាជាសម្ព័ន្ធមេត្រីថ្មី Because in here, the Bible mentioned when the Lord before He died, He arranged a break meeting with disciples. ហើយនៅកន្លែងនេះក៏បានបង្ហាញដែរថាមុនពេលដែលព្រះអង្គសគត់គឺព្រះអង្គបានរៀបចំពិធីកិច្ចនំប៉័ងជាមួយនឹងសិស្សរបស់ព្រះអង្គ Yeah, and actually this Bible was recorded by Paul. ហើយព្រះគម្ពីរនេះដែរលោកប៉ូលជាអ្នកដែលចាញ់ទុក He was never joined this break meeting with the Lord. តាមពិតទៅលោកប៉ូលអត់បានចូលរួមពិធីកិច្ចនំប៉័ងជាមួយនឹងព្រះអង្គឡើយ But the Lord also tell him very clearly. ប៉ុន្តែព្រះអង្គនៅតែប្រាប់ទៅកាន់លោកប៉ូលយ៉ាងម៉ត់ចត់ So this break meeting is so important. ដូច្នេះហើយពិធីកិច្ចនំប៉័ងមួយនេះគឺពិតជាសំខាន់ And when the Lord He take the bread, He say, "This is my body, which is for you."
do this in remembrance of me. ហើយនៅពេលដែលព្រះអង្គអបប្រគំព្រះជាម្ចាស់ឲ្យកាច់នំប៉័ងព្រះអង្គក៏មានព្រះបន្ទូលដែរថានេះជារូបកាយខ្ញុំដែលត្រូវបូជាសម្រាប់អ្នករាល់គ្នាចូលធ្វើដូច្នេះដើម្បីរំលឹកដល់ខ្ញុំ And he mentioned this cup is the new covenant ហើយព្រះអង្គក៏បាននិយាយថាពេលនេះគឺជាពេលនៃសម្ព័ន្ធមេត្រីថ្មី in my blood. ចងឡើងដោយលោហិតរបស់ខ្ញុំ That means the Lord used his blood to make the new covenant. មានថាព្រះអង្គប្រើប្រាស់លោហិតរបស់ព្រះអង្គដើម្បីចងសម្ព័ន្ធមេត្រីថ្មីឡើង And do this as often as you drink it in remembrance of me. ហើយគ្រប់ពេលដែលអ្នករាល់គ្នាពិសាចូលធ្វើដូច្នេះដើម្បីរំលឹកដល់ខ្ញុំ So brother and sister, it's so precious we have a backpack meeting. ដូច្នេះបងប្អូនទាំងអស់គ្នាពិតជាអីដែលមានតម្លៃបំផុតដែលយើងទាំងអស់គ្នាអាចមានពិធីកាច់នំប៉័ង In backpack meeting, we not only remember the Lord died for us. នៅក្នុងពិធីកាច់នំប៉័ងយើងមិនត្រឹមតែចងចាំការដែលព្រះអង្គបានសគត់សម្រាប់យើងទាំងអស់គ្នា We also remember the new covenant the Lord make for us. ប៉ុន្តែយើងក៏ចងចាំពីសម្ព័ន្ធមេត្រីថ្មីដែលព្រះអង្គបានចងឡើងសម្រាប់យើងទាំងអស់គ្នាដែរ This is a new covenant. ហើយនេះគឺជាសម្ព័ន្ធមេត្រីថ្មី So, the Lord had gave us many of the most precious truth of the new covenant. Allow us to remember Him every week. ព្រះអង្គចាស់ព្រះអង្គបានប្រមូលរាល់នៅសេចក្តីពិតដ៏មានតម្លៃជាច្រើនដើម្បីយើងទាំងអស់គ្នាអាចចងចាំពីសេចក្តីពិតនៃសម្ព័ន្ធមេត្រីថ្មីហើយយើងទាំងអស់គ្នាអាចចងចាំពីព្រះអង្គជារៀងរាល់សប្តាហ៍ So when we join the backpack meeting, we can think about a lot of truth from the new covenant. ចឹងនៅពេលដែលយើងចូលរួមពិធីកាច់នំប៉័ងយើងក៏អាចគិតដែរថាគឺមានសេចក្តីពិតជាច្រើននៅក្នុងពិធីកាច់នំប៉័ង In the new covenant, there's four main points. ចឹងនៅក្នុងសម្ព័ន្ធមេត្រីថ្មីគឺមានចំណុចសំខាន់4 The fourth one mentioned, Lord, clean all our sins. ហើយនៅក្នុងចំណុចទី4គឺបាននិយាយថាព្រះអង្គបានលាងជំរះរាល់នៅអំពើបាបរបស់យើង Yeah, and then this new covenant is established by the precious blood of Lord, not by the blood of animals. ហើយសម្ព័ន្ធមេត្រីនេះដែរគឺចងឡើងដោយព្រះលោហិតរបស់ព្រះអង្គមិនមែនចងឡើងដោយសារតែឈាមរបស់សត្វឡើយ Like Terry this morning mentioned, the Lord is a mighty God and He died for you. ចឹងព្រះអង្គគឺជាព្រះដ៏មានឫទ្ធានុភាពប៉ុន្តែព្រះអង្គសគត់សម្រាប់យើង So it's more precious than the blood from animals. ដូច្នេះហើយលោហិតរបស់ព្រះអង្គគឺមានតម្លៃលើសពីឈាមរបស់សត្វ And the Lord completed salvation once for all time. ហើយព្រះអង្គសម្រាប់ការសង្គ្រោះដ៏អស្ចារ្យនេះព្រះអង្គធ្វើឡើងតែម្ដងប៉ុន្តែសម្រាប់ជារៀងរហូត He would only to die on the cross twice. ហើយព្រះអង្គអត់ចាំបាច់សគត់នៅលើឈើឆ្កាងពីរដងនោះឡើយ Because He completed perfect salvation. ដោយសារតែព្រះអង្គបានបញ្ចប់ការសង្គ្រោះដ៏អស្ចារ្យ So every time we remember Lord, we remember the love, the new covenant was established. នៅពេលដែលយើងចងចាំព្រះអង្គគឺយើងនឹកចាំដល់សម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់ដែលព្រះអង្គបានចងឡើងជាមួយយើង So brother and sister, do you still have sin? ចឹងបងប្អូនទាំងគ្នាតើយើងទាំងគ្នានៅមានអំពើបាបទៀតអត់ Do you have? តើយើងមានអត់ No matter how weak, how low you are, the Lord salvation, the new covenant is established. ចឹងមិនថាយើងខ្សោយប៉ុណ្ណាយើងប្រជ័យប៉ុណ្ណាក៏នៅតែ The Lord make covenant with Abraham, pass through the animal. ចឹងសម្ព័ន្ធមេត្រីរបស់ព្រះអង្គនៅតែល្អដូចជាការដែលព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយនឹងលោកអាប់រ៉ាហាំដែលព្រះអង្គបានឆ្លងកាត់ការបូជាដែរ It's already a very great promise. នេះគឺជាព្រះបន្ទូលសន្យាដ៏ល្អនិងធំបំផុត But nowadays the Lord used His blood. ប៉ុន្តែឥឡូវគឺព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយយើងដោយលោហិតរបស់ព្រះអង្គ So He removes your sin permanently. ដូច្នេះហើយព្រះអង្គបានដករាល់អំពើបាបរបស់យើងទាំងអស់គ្នាចេញទាំងអស់ And also He gives us the eternal forgiveness and peace. ហើយព្រះអង្គក៏ផ្ដល់នៅការអភ័យទោសដល់យើងទាំងអស់គ្នាដ៏អស់កលចំណិចនិងផ្ដល់សេចក្តីសុខសាន្តដ៏អស់កលចំណិចមកកាន់យើងដែរ Sometimes you may say, Lord, forgive me. ហើយពេលខ្លះយើងនិយាយថាព្រះអង្គសូមអត់ទោសខ្ញុំផងដោយសារតែខ្ញុំទន់ខ្សោយ No need. God already forgive you. គឺអត់ចាំបាច់ទេដោយសារតែព្រះអង្គបានអត់ទោសយើងទាំងអស់គ្នារួចហើយ God understand you are weak. ព្រះអង្គយល់ថាយើងទាំងអស់គ្នាក៏មានចំណុចទន់ខ្សោយ God understand your situation. ហើយព្រះអង្គក៏យល់ពីស្ថានភាពរបស់យើង He want to tell you His covenant is forever sure. ព្រះអង្គចង់ប្រាប់យើងទាំងអស់គ្នាថាសម្ព័ន្ធមេត្រីដែលព្រះអង្គចងជាមួយយើងគឺជាសម្ព័ន្ធមេត្រីដែលចងឡើងជារៀងរហូត So brother and sister, I hope you understand. When you cry, ចឹងក៏សង្ឃឹមថាយើងទាំងអស់គ្នាយល់នៅពេលដែលយើងទាំងអស់គ្នាយំ if this is because of Satan's accusation,
ហើយដោយសារតាការបៀតបៀនឬក៏ស្ដីបន្តដែលមកពីសាតាំង You should have faith to face it. យើងគួរតែមានជំនឿដើម្បីយើងប្រឈមមុខជាមួយនឹងវា To see the Lord already make a covenant for you. យើងត្រូវដឹងថាព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយយើង No one can judge you. អត់មានអ្នកគេដែលអាចថ្កល់ទោសយើងឡើយ Even វិនិច្ឆ័យទោសយើងឡើយ many times, even I want to judge by myself, but when I see the Lord's covenant is forever sure, I don't judge myself. ចឹងពេលខ្លះគាត់ចង់ស្ដីបន្ទោសខ្លួនឯងគាត់ចង់ចប់ខ្លួនឯងប៉ុន្តែគាត់ដឹងពីសម្ព័ន្ធមេត្រីរបស់ព្រះអង្គគឺគាត់អត់ Say that we always say you are useless. សាតាំងប្រហែលជានិយាយមកកាន់យើងទាំងអស់គ្នាថាអ្នកឯងពិតជាអត់ប្រយោជន៍ Why are you coming to Cambodia? Not go to be a teacher. ហើយមិនមកខ្មែរតែអីមិនទៅធ្វើគ្រូ Wow, but if you know your life is really so precious that the Lord treasures all your time in Cambodia. ចឹងយើងទាំងអស់គ្នាត្រូវដឹងថាព្រះអង្គពិតជាឲ្យតម្លៃយើងទាំងអស់គ្នានៅក្នុងជីវិតរបស់យើង Ask you some questions to our force. ចឹងគាត់សួរសំណួរយើងគាត់ចង់ដឹងថាពិតឬក៏មិនពិត The new covenant in His blood stand firm ever to the end. ចឹងសម្ព័ន្ធមេត្រីថ្មីដែលចងដោយរហិតរបស់ព្រះអង្គនឹងរឹងមាំរហូតដល់ទីបំផុត It's true or false? យើងគិតថាជាការពិតឬក៏មិនពិត Who said true? Raise your hand. តែគេនិយាយថាការពិតយើងលើកដៃឡើង You don't raise your hand. Okay. True. The new covenant can break or be taken back if you have failure. ហើយសំណួរមួយទៀតព្រះបន្ទូលសន្យាក៏ដូចជាការចងនៅសម្ព័ន្ធមេត្រីជាមួយយើងនឹង True or false? ព្រះអង្គនឹងបំបែកបើសិនជាយើងទាំងអស់គ្នាទុំខ្សោយឬបរាជ័យនេះគេថាត្រូវឬខុស Are you sure? Many times, Satan will accuse you, but the law covenant cannot break or take back even if you have failure. សាតាំងនឹងព្យាយាមមកបៀតបៀនយើងប៉ុន្តែទោះបីជាយើងបរាជ័យឬយើងទុនខ្សោយក៏សម្ព័ន្ធមេត្រីព្រះអង្គនៅជាមួយយើងរហូតដែរ Okay, true or false? The new covenant depends on your performance or perfection. អញ្ចឹងសំណួរមួយទៀតសម្ព័ន្ធមេត្រីថ្មីគឺអាស្រ័យទៅលើការប្រព្រឹត្តរបស់យើងឬក៏អំពើល្អឬក៏ភាពល្អរបស់យើង I perform better, the Lord love me more. បើសិនជាខ្ញុំធ្វើបានល្អគឺព្រះអង្គស្រឡាញ់ខ្ញុំជាង I make something wrong, the Lord no love me. បើសិនជាខ្ញុំធ្វើអីដែលមិនល្អព្រះអង្គឈប់ស្រឡាញ់ខ្ញុំ True or false? Okay. The new covenant confirms that I'm free of any sins. មួយទៀតសម្ព័ន្ធមេត្រីថ្មីនេះបញ្ជាក់ថាខ្ញុំបានលាងជម្រះពីអំពើបាបទាំងអស់ True or false? យើងគិតថាត្រូវឬក៏ខុស True. Balapila tell us how to think of the law and enjoy the law. ចឹងបងប្អូនទាំងអស់គ្នាបងប្រុសភីឡាគឺបានប្រាប់យើងទាំងអស់គ្នាថាយើងធ្វើម៉េចទៅយើងអាចគិតពីព្រះអង្គហើយរីករាយជាមួយនឹងព្រះអង្គបាន We always need to have a faith thinking គឺយើងត្រូវតែមានការគិតដោយជំនឿ and also effective thinking ហើយមួយទៀតគឺការគិតដោយប្រើអារម្មណ៍ and single-minded thinking. ហើយមួយទៀតគឺការគិតតែពីមួយគំនិតឬក៏មួយចំណុច Brothers and sisters, so important. How can you use your faith thinking? ចឹងបងប្អូនទាំងអស់គ្នាគឺពិតជាសំខាន់មែនទែនតែយើងធ្វើម៉េចទៅយើងអាចប្រើប្រាស់ការគិតដោយជំនឿបាន We try. This is our faith thinking. Lord, you love covenant is forever sure. You try in your heart. ចឹងយើងអាចនិយាយថាព្រះអង្គសេចក្តីស្រឡាញ់របស់ព្រះអង្គគឺប្រកបជារៀងរហូត Lord, you love covenant confirms I'm free of any sins. ហើយទៀតព្រះអង្គសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់របស់ព្រះអង្គបញ្ជាក់ថាទូបង្គំគ្មានបាបទៀតឡើយ It speaks to your heart. យើងអាចនិយាយនៅក្នុងចិត្តរបស់យើង Lord, there's no separation and condemnation among us. មួយទៀតព្រះអង្គគ្មានការបែកបាក់ឬក៏ថ្កោលទោសនៅក្នុងចំណោមយើងទៀតឡើយ Brothers and sisters, every day try to practice faith thinking. បងប្អូនទាំងគ្នាជារាល់ថ្ងៃព្យាយាមការអនុវត្តការគិតដោយជំនឿ In your heart, we have a light ដែលធ្វើឲ្យដួងចិត្តយើងទាំងអស់គ្នានឹងមានពន្លឺឡើងវិញ that you can face all the worry, all the burdens. ហើយធ្វើឲ្យយើងទាំងអស់គ្នាអាចប្រឈមមុខជាមួយនឹងទុក្ខលំបាកឬក៏បន្ទុករបស់យើង You want your heart is like rose? យើងចង់ឲ្យចិត្តរបស់យើងទាំងអស់គ្នាប្រៀបដូចជាផ្កាកុលាបអត់ You need to have more effective thinking. គឺយើងត្រូវតែគិតដោយអារម្មណ៍ We try together. Lord, your blood is precious. ចឹងយើងអាចសាកល្បងជាមួយគ្នាព្រះអង្គចាស់លោហិតរបស់ព្រះអង្គគឺពិតជាមានតម្លៃ
and go deeper. Lord, when I'm in darkness, you redeem me through your precious blood. ព្រះអង្គនៅពេលដែលទូលបង្គំនៅក្នុងទីងងឹតទ្រង់បានប្រោះលោះទូលបង្គំតាមរយៈព្រះរហ័តដ៏មានតម្លៃរបស់ទ្រង់ Wow, Lord, you redeem me through your precious blood, so I am the most valuable in your heart. ព្រះអង្គទ្រង់បានប្រោះលោះទូលបង្គំតាមរយៈព្រះរហ័តដ៏មានតម្លៃរបស់ទ្រង់ដូច្នេះទូលបង្គំមានតម្លៃបំផុតក្នុងចិត្តរបស់ទ្រង់ Wow, talk to your brother and sister. You are the most valuable in Lord's heart. យើងអាចនិយាយទៅកាន់បងប្អូនយើងថាអ្នកគឺជាអ្នកដែលមានតម្លៃបំផុតនៅក្នុងបតីរបស់ទ្រង់ Okay. Okay. We are going to finish soon, and then self-minded thinking. មួយទៀតគឺការគិតតែពីកំណត់តែមួយ Each sentence is a love covenant, right? ចឹងយើងមើលថានៅក្នុងឃ្លានីមួយៗគឺមានពាក់ព័ន្ធជាមួយនឹងសម្ព័ន្ធមេត្រីថ្មី Wow, Lord, thank you for establishing this love covenant. ព្រះអង្គសូមអរព្រគុណព្រះអង្គដែលបានបង្កើតសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់ Lord, thanks for establishing this love covenant with me. ព្រះអង្គអរគុណទ្រង់សម្រាប់ការដែលព្រះអង្គបានបង្កើតសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់ជាមួយខ្ញុំ This is for me. ហើយនេះគឺសម្រាប់ខ្ញុំ Lord, your love covenant binds me and you together. ព្រះអង្គសម្ព័ន្ធមេត្រីរបស់ព្រះអង្គបានចងខ្ញុំនឹងទ្រង់ជាមួយគ្នា Lord, your love covenant confirms I belong to you forever. ព្រះអង្គសម្ព័ន្ធមេត្រីរបស់ទ្រង់បានបញ្ជាក់ថាខ្ញុំជាកម្មសិទ្ធិរបស់ទ្រង់ជារៀងរហូត Father and sister, then your heart will fill of love. ចឹងបងប្អូនទាំងគ្នានៅពេលដែលយើងធ្វើបែបនេះដួងចិត្តយើងទាំងអស់គ្នានឹងទទួលបានអារម្មណ៍នៃក្តីស្រឡាញ់ Father and sister, do you do the boxing? បងប្អូនទាំងគ្នាយើងដែលលេងយើងទាំងអស់គ្នាដែលបដាឡត់ Wow, this guy is always hit by the red one, right? ចឹងយើងឃើញរូបភាពហ្នឹងបរិសុទ្ធដែលពាក់ឈុតពណ៌ខៀវត្រូវបានបុគ្គលដែលពាក់ឈុតក្រហមហ្នឹងគាត់វាយត្រូវ Do you think he's weak or he's strong? He is weak or strong? ជាងគាត់ថាគាត់ទន់ខ្សោយឬគាត់រឹងមាំ Always hit by the red one. Wow. ត្រូវបានបុគ្គលក្រហមវាយរហូត But I final last second. ប៉ុន្តែនៅនាទីចុងក្រោយ Wow. and then he become the champion. ហើយចុងក្រោយគាត់បានខ្លាចជាអ្នកដែលមានជ័យជំនះ So who are the final conqueror? ចឹងណាគេដែលអ្នកដែលមានជ័យជំនះចុងក្រោយ You. គឺយើងទាំងអស់គ្នា Why? ហេតុអី Why? Because Lord's victory become your victory. ដោយសារតែជ័យជំនះរបស់ព្រះអង្គក៏ជាជ័យជំនះរបស់យើងទាំងអស់គ្នាដែរ No matter how Satan punch you. មិនថាសាតាំងព្យាយាមវាយយើងប៉ុណ្ណា When you fell down, you can up. ហើយនៅពេលដែលយើងដួលគឺពេលយើងដួលគឺយើងអាចក្រោកឡើងវិញបាន It's because the Lord is the living Lord. ដោយសារតែព្រះអង្គម្ចាស់ព្រះអង្គគឺជាព្រះដែលមានបច្ចុប្បន្នរស់ The love covenant is forever sure. ហើយសម្ព័ន្ធមេត្រីនៃសេចក្តីស្រឡាញ់មួយនេះគឺជារៀងរហូត It's forever sure. គឺច្បាស់ប្រកបជាមួយយើងជារៀងរហូត Brother and sister, I hope you. Even you are many times hit by Satan. ចឹងបងប្អូនទាំងគ្នាក៏សង្ឃឹមថាទោះបីជាសាតាំងវាយយើងច្រើនដងក៏ដោយ With Lord, you can still raise up and become the champion. ប៉ុន្តែជាមួយនឹងព្រះអង្គយើងនៅតែអាចក្រោកឡើងបានហើយខ្លាចទៅជាអ្នកដែលមានជ័យជំនះ We are champion. យើងគឺជាអ្នកដែលមានជ័យជំនះ We divide to good for discussion these two topics. ចឹងយើងចាត់ទៅជាក្រុមតូចដើម្បីយើងអាចពិភាក្សាគ្នាជាមួយនឹងសំណួរទាំងពីរនេះ Why do you think backpack meeting is so important to you? ហេតុអីបានសំណួរទី1ហេតុអីបានជាអ្នកទាំងអស់គ្នាគិតថាពិធីកាច់នំប៉័ងមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នា And then second question, choose one item, neither laws but His love or the new covenant. ចឹងសំណួរទី2ឲ្យយើងជ្រើសយកមួយក្នុងចំណោមចំណុចដែលគាត់លើកឡើងទាំងអស់ដូចជាលហិតរបស់ព្រះអង្គសេចក្តីស្រឡាញ់របស់ព្រះអង្គឬក៏សម្ព័ន្ធមេត្រីថ្មី And how can you practice faith thinking, effective thinking, and single-mind thinking to go deeper? ហើយយើងធ្វើម៉េចទើបយើងអាចអនុវត្តការគិតដោយជំនឿការគិតដោយអារម្មណ៍និងការគិតពីចំណុចតែមួយដើម្បីយើងអាចចូលទៅក្នុងប្រវត្តិមានព្រះអង្គកាន់តែជ្រាលជ្រៅថែមទៀត Before our ending, we talk to brother and sister. Wow, Lord treasure you. ចឹងមុនពេលដែលយើង I also treasure you so much. Okay? មុនពេលដែលយើងបញ្ចប់ការជួបជុំយើងអាចនិយាយទៅកាន់បងប្អូនយើងថាព្រះអង្គឲ្យតម្លៃអ្នកហើយខ្ញុំក៏ឲ្យតម្លៃអ្នកដែរ
What? And người divine the smoke đó. Yên cho chị cầm tôi.